ជម្រាបជូនពុកម៉ែបងប្អូនអំពីគម្រោងដីលក់អាជីវកម្មនិងផ្សារច្រាអូនលក់ដែលស្ថិតនៅភូមិអូនលក់ឃុំតាសែនស្រុកកំរៀងខេត្តបាត់ដំបងយើងនឹងបាទពុកម៉ែបងប្អូនគម្រោងដីលក់នេះនៅជាប់ផ្លូវជាតិលេខ59នៅខាងក្រោយជាប់នឹងផ្លូវកវត្តព្រំដែនខ្មែរថៃច្រាអូនលក់បាទសក្តានុពលជុំវិញមានអគារពាណិជ្ជកម្មចិនដែលធ្វើនៅលើផ្ទៃដី7គីឡូម៉ែត្រមុនជ្រុងហើយមានសាលារៀនមានវត្តអារាមមានមន្ទីរពេទ្យបាទជាពិសេសនៅក្នុងគម្រោងវិញគឺមានប៉ុស្តិ៍នគរបាលបាទនៅរក្សាសុវត្ថិភាពជូនអតិថិជនដែលបានមកទិញដីនៅទីនេះដែរបាទគម្រោងដីលក់អាជីវកម្មនិងផ្សារច្រកអូនលក់នេះមានរហូតដល់14ហិកតាបាទឡូនីមួយៗមានទំហំ5ម៉ែត្របណ្ដោយ20ម៉ែត្របាទជាប្រភេទដីប្លង់រឹងបាទពុកម៉ែបងប្អូនទិញនៅឱកាសនេះបាទតម្លៃចាប់ពី2499ដុល្លារឡើងទៅហើយមានតូបផ្សារនៅក្នុងគម្រោងដីឡូនេះទំហំ40ម៉ែត្របណ្ដោយ100ម៉ែត្របាទមានតូប144តូបស្តង់80ស្តង់ហើយតម្លៃចាប់ពី1900ដុល្លារឡើងទៅបាទពុកម៉ែបងប្អូនហើយនៅក្នុងគម្រោងដីលក់អាជីវកម្មនិងផ្សារច្រកអូនលក់នេះពុកម៉ែបងប្អូនអាចធ្វើការបង់រំលោះបានផងដែរបាទមួយខែត្រឹមតែ100ដុល្លារទេបាទបង់ជាមួយនឹងក្រុមហ៊ុនរហូតពុកម៉ែបងប្អូនណាហើយឱកាសនេះមានរថយន្តសម្រាប់ជូនពុកម៉ែបងប្អូនមកមើលគម្រោងតមកដោយឥតគិតថ្លៃផងដែរបាទសូមទំនាក់ទំនងមកឥឡូវនេះមកមុនបានមុនបានទីតាំងល្អមុនខ្ញុំបាទនឹងរងចាំទទួលស្វាគមន៍ពុកម៉ែបងប្អូនដោយក្តីរីករាយសូមអរគុណ។